បាទលោកនាងព័ត៌មានជាដំបូងនៅថ្ងៃនេះគឺគណៈដឹកការបោះឆ្នោតបានខិតជិតចូលមកដល់ប្រជាពលរដ្ឋមកពីបណ្ដាខេត្តនានាបានសម្រុកឡើងមកតវ៉ាដោះស្រាយវិវាទដីធ្លីដល់ស្ថាប័នកំពូលកំពូលមួយចំនួននៅថ្ងៃនេះផងដែរក្រុមពលរដ្ឋមកពីខេត្តសៀមរាបកោះកុងនិងខេត្តកណ្ដាលក៏បានឡើងទៅក្រសួងរៀបចំដែនដីដើម្បីជំរុញពន្លឿនដោះស្រាយវិវាទដីធ្លីរបស់ពួកគេផងដែរបាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសកុនពលរដ្ឋមកពីខេត្តចំនួន3ជំរុញទៅក្រសួងរៀបចំដែនដីពន្លឿនដោះស្រាយវិវាទដីធ្លីរបស់ពួកគេខណៈសល់ជាង1ខែទៀតការបោះឆ្នោតនឹងមកដល់ប្រជាពលរដ្ឋប្រមាណ100នាក់មកពីខេត្តសៀមរាបខេត្តកោះកុងនិងខេត្តកណ្ដាលនៅថ្ងៃនេះបានប្រមូលផ្តុំគ្នាក្បែរក្រសួងរៀបចំដែនដីដើម្បីទាមទារទៅរដ្ឋមន្ត្រីលោកជាសភារាជួយដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគេខណៈចំនួនដីធ្លីរបស់ពលរដ្ឋទាំងនោះអូសបន្លាយជាង10ឆ្នាំគ្មានដំណោះស្រាយពីអាជ្ញាធរមូលដ្ឋានពលរដ្ឋមកពីខេត្តសៀមរាបអ្នកស្រីទីប្រាប់ VOD កន្លែងតវ៉ាថាអ្នកភូមិ47គ្រួសារនៅឃុំរំជេស្រុកបន្ទាយស្រីមានចំនួនដីធ្លីជាមួយក្រុមហ៊ុនមួយឈ្មោះលីអ៊ុំអេងនិងលីអ៊ុំឆៃតាំងពីឆ្នាំ2004ដោយអ្នកស្រីអះអាងថាក្រុមហ៊ុនបានរំលោភយកដីក្រុមពលរដ្ឋសរុប147ហិកតាជាជន់លក់តែ2ហិកតាទេកម្មសិទ្ធិមានប៉ុន្តែហ៊ុំយកទាំង5ហិកតាហើយចុះវាស់វែងរួចហើយខេតស្រុកចុះវាស់វែងចេញលក្ខបត្រនេះហើយទៅជាដីនោះអត់បាននៅតែក្រុមហ៊ុនសាំងសុងធ្វើផ្ទះធ្វើលបងនៅលើដីនោះវិជាបរិញ្ញអត់ចូលបានប្រភេទដីចំការស្រែធ្វើចំការស្រែអាស្រ័យផលស្រូវហូបរាល់ឆ្នាំពីឆ្នាំ2004មកទល់បណេះគឺក្រុមហ៊ុនអ្នកកាន់កាប់ទាំងអស់ស្រុកខេត្តមិនអោយវិជាបរិញ្ញចូលនៅលើដីនោះតែចូលមានទូគេបាញ់សម្លាប់គឺវិជាជនទទួលខុសត្រូវខ្លួនឯងខេត្តនិងស្រុកគេកាត់គម្រាមវិជាបរិញ្ញអីចេះចំណែកពលរដ្ឋមកពីខេត្តកោះកុងលោកឆាន់ខៀងឲ្យដឹងថាពលរដ្ឋ10គ្រួសារនៅឃុំជ្រួយឆ្វាយស្រុកស្រែអំបិលត្រូវបានមេឃុំឈ្មោះប៉ុនរេលួចក្លែងឯកសារយកដីស្រែចំការអស់12ហិកតាខណៈអ្នកភូមិរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរថ្នាក់ក្រោមតាំងពីឆ្នាំ2008នៅតែគ្មានដំណោះស្រាយឥឡូវដីហ្នឹងគេឈូសឆាយអស់ឈូសដំណាំឲ្យខ្ញុំអស់ហ្នឹងយកអីកាយយកអបុលឈូឆាយអស់ហើយដីចឹងទៅខ្ញុំដំណាំខ្ញុំផ្សេងផ្សេងហ្នឹងគឺគេឈូអស់លេងចឹងទៅបណ្ដាលពួកខ្ញុំហ្នឹងអត់មានដីឲ្យធ្វើស្រែធ្វើចំការទៀតឥឡូវហ្នឹងដល់តាតែគេឈូឆាយយកអញ្ចឹងការប្រមូលផ្ដុំរបស់អ្នកមានចំនួនដីធ្លីក្បែរក្រសួងរៀបចំដែនដីនៅថ្ងៃនេះក៏មានអ្នកភូមិមកពីខេត្តកណ្ដាលផងដែរដោយពលរដ្ឋម្នាក់លោកអ៊ីវ៉ានីហាងថាក្រុមពលរដ្ឋ292គ្រួសារនៅក្នុងសង្កាត់ព្រៃហូក្រុងតាខ្មៅនិងឃុំកន្ទូមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហេងអភិវឌ្ឍរបស់លោកស្រីសៀងច័ន្ទហេងតាំងពីឆ្នាំ2004លោកបន្តថាក្រុមហ៊ុននោះបានរំលោភយកដីពីពលរដ្ឋសរុបប្រមាណ450ហិកតាដោយលោកថាក្រុមអ្នកភូមិបានរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជាបន្តបន្ទាប់រហូតមកប៉ុន្តែមិនទទួលបានដំណោះស្រាយនោះទេ2009យកគ្រឿងចាក់ទៅឈូសឆាយដំណាំប្រជាពលរដ្ឋចោលទាំងអស់ហើយធ្វើការបាញ់រះទៅលើប្រជាពលរដ្ឋធ្វើបណ្ដាលឲ្យរបួស2នាក់បាទឥឡូវដល់ពួកខ្ញុំអត់បានចុះទៅប្រកបអាជីវកម្មលើនឹងទេដោយសារក្រុមហ៊ុនបានដាក់កម្លាំងរាយព័ទ្ធយកទាំងអស់បាទព័ទ្ធរំលោភយកទាំងអស់ជុំវិញវិវាទដីធ្លីរបស់ក្រុមពលរដ្ឋទាំងនេះ VOD មិនអាចសុំការឆ្លើយតបពីភាគីម្ខាងទៀតបានទេខណៈមន្ត្រីរដ្ឋបាលក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានអនុញ្ញាតឲ្យតំណាងពលរដ្ឋចូលទៅដាក់ញត្តិម្ដងមួយក្រុមម្ដងមួយក្រុមប៉ុន្តែមិនបានជួបលោកជាសភារាទេហើយមន្ត្រីក្រសួងបានប្រាប់ទៅពលរដ្ឋឲ្យរងចាំចម្លើយនៅពីក្រោយដោយមិនបានកំណត់ពេលវេលាជាក់លាក់ឡើយនេះបើតាមតំណាងពលរដ្ឋតាមខេត្តនីមួយៗមួយរយៈចុងក្រោយនេះពលរដ្ឋមកពីបណ្ដាខេត្តនានាបានសម្រុកលើមតវ៉ាដីធ្លីនៅភ្នំពេញដើម្បីជំរុញទៅស្ថាប័នពាក់ព័ន្ធពន្លឿនដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគេខណៈក្រុមពលរដ្ឋដែលឡើងមកថ្ងៃនេះក៏បានសុំទៅរដ្ឋមន្ត្រីលោកជាសភារាឲ្យជួយដោះស្រាយវិវាទដីធ្លីរបស់ពួកគេឲ្យបានមុនថ្ងៃបោះឆ្នោតដែរកាលពីថ្ងៃទី13ខែមិថុនារដ្ឋមន្ត្រីក្រសួងមកផ្ទៃលោកសខេងបានបញ្ជាទៅរដ្ឋបាលខេត្តនានាឲ្យដោះស្រាយបញ្ចប់វិវាទដីធ្លីក្នុងខេត្តរបស់ខ្លួនឲ្យមានប្រសិទ្ធភាពនិងរក្សាភាពអត់ធ្មត់ក្នុងការបំពេញការងារពាក់ព័ន្ធនឹងបញ្ហាទំនាស់ដីធ្លីដើម្បីកុំឲ្យពលរដ្ឋឡើងមកតវ៉ាដល់ភ្នំពេញទៀតបាទលោកនាងតាក់ទងទៅនឹងបញ្ហាវិវាទដីធ្លីនេះផងដែរគឺក្រុមហ៊ុនហេងអភិវឌ្ឍបានស្នើសុំទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសុផារ៉ាបើកវេទិកាសាធារណៈដើម្បីដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយនឹងក្រុមពលរដ្ឋ292គ្រួសារនៅក្នុងស្រុកកណ្ដាលស្ទឹងខាត់កណ្ដាលខណៈក្រុមពលរដ្ឋទាំងនោះឡើងមកតវ៉ានៅក្រសួងរៀបចំដែនដីនៅថ្ងៃនេះ
នៅក្នុងលិខិតចុះថ្ងៃទី25មិថុនានេះអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍលោកស្រីសៀងច័ន្ទហេងមានប្រសាសន៍ថាដើម្បីផ្ដល់ភាពយុត្តិធម៌ដល់ក្រុមហ៊ុននិងភាគីប្រជាពលរដ្ឋលោកស្រីស្នើសុំទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បើកវេទិកាសាធារណៈមួយដើម្បីរកការពិតថាក្រុមហ៊ុនបានរំលោភយកដីពលរដ្ឋឬអត់នៅក្នុងលិខិតនោះលោកស្រីបញ្ជាក់ថាបើសិនជាឃើញថាក្រុមហ៊ុនគាត់រំលោភយកដីពលរដ្ឋមែនលោកស្រីសុកចិត្តប្រគល់ដីជូនពលរដ្ឋវិញនិងព្រមទទួលខុសត្រូវចំពោះមុខច្បាប់ប៉ុន្តែប្រសិនរកមិនឃើញថាក្រុមហ៊ុនគាត់រំលោភយកដីពលរដ្ឋទេលោកស្រីសូមឲ្យមានវិធានការផ្លូវច្បាប់ទៅលើពលរដ្ឋទាំងនោះវិញនៅថ្ងៃនេះពលរដ្ឋតំណាងពលរដ្ឋ292គ្រួសារនៅក្នុងសង្កាត់ព្រែកហូក្រុងតាខ្មៅនិងឃុំកណ្ដោកឃុំជើងកើបស្រុកកណ្ដាលស្ទឹងដែលហាងថាក្រុមហ៊ុនហេងអភិវឌ្ឍរំលោភយកដីចម្ការស្រែចម្ការរបស់ពួកគេប្រមាណ450ហិកតាបានមករកកិច្ចអន្តរាគមន៍ពីរដ្ឋមន្ត្រីលោកជាសុផារ៉ាឲ្យជួយដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគេដែលបានអូសបន្លាយជាង10ឆ្នាំមកហើយបលននៃព័ត៌មានជាបន្តនៅពេលនេះគឺខណៈដែលសេចក្តីព្រៀងច្បាប់ស្តីពីការពោពោះចំនួនកំពុងស្ថិតនៅក្នុងការពិភាក្សាបន្ថែមនោះបលល្មើសថ្មីមួយទៀតតាក់ទិនទៅនឹងការពោពោះចំនួននេះបានកើតឡើងនៅព្រឹកនេះមនុស្សចំនួន5នាក់ត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដើម្បីបន្តនីតិវិធីខណៈស្ត្រី33នាក់ដែលកំពុងមានផ្ទៃពោះត្រូវបានបញ្ជូនទៅមន្ទីរសង្គមកិច្ចសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរមានវិធានការឲ្យបានឆាប់រហ័សលើរឿងនេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅសមត្ថកិច្ចបានបញ្ជូនមនុស្ស5នាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីបន្តនីតិវិធីបន្ទាប់ពីឃាត់ខ្លួនកាលពីសប្តាហ៍មុនពាក់ព័ន្ធទៅនឹងករណីពោពោះចំនួនកាលពីថ្ងៃទី21មិថុនានគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សខណ្ឌឫស្សីកែវបានចុះបង្ក្រាបករណីជួញដូរស៊ីឈ្នួលពោពោះចំនួនដោយឃាត់ខ្លួននារីខ្មែរជាអ្នកស៊ីឈ្នួលចំនួន33នាក់និងជនសង្ស័យប្រុសស្រីចំនួន5នាក់ក្នុងនោះមានជនជាតិចិនម្នាក់បន្ទាប់ពីឃាត់ខ្លួននិងសាកសួររួចមកនៅព្រឹកថ្ងៃទី25ខែមិថុនានេះសមត្ថកិច្ចបានសម្រេចបញ្ជូនមនុស្ស5នាក់ដែលមានជនជាតិចិនម្នាក់មកកាន់អัยការសាលាដំបងរាជធានីភ្នំពេញដើម្បីបន្តនីតិវិធីហើយរហូតមកដល់ពេលនេះ VAD មិនទាន់អាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាបានឡើយទេគណៈដែលស្ត្រីដែលស៊ីឈ្នួលពោពោះចំនួន33នាក់ត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់មន្ទីរសង្គមគិច្ចរាជធានីដើម្បីពិនិត្យថែរក្សានេះជាករណីទី2ហើយដែលករណីនៃការពោពោះចំនួនត្រូវបានបញ្ជូនមកកាត់ទោសនៅតុលាការកម្ពុជាបន្ទាប់ពីឆ្នាំមុនស្ត្រីជនជាតិអូស្ត្រាលីម្នាក់ឈ្មោះ Tammy Alani Charles និងជនជាតិខ្មែរ2នាក់ត្រូវបានតុលាការចោទប្រកាន់និងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារដោយសារច្បាប់ស្តីពីការពោពោះចំនួនមិនទាន់បានបញ្ជូនទៅអនុម័តនោះក្រុមប្រឹក្សាមិនទាន់នឹងច្បាប់ស្តីពីការជួញដូរមនុស្សនៅតែជាច្បាប់គោលនៅក្នុងការអនុវត្តទៅលើករណីនៃការពោពោះចំនួននេះកាលពីខែមីនាកន្លងមកអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានឲ្យដឹងថាសេចក្តីព្រៀងច្បាប់ស្តីពីការពោពោះចំនួនត្រូវបានបញ្ចប់សេចក្តីព្រៀងបឋមរួចហើយប៉ុន្តែនៅសល់ការត្រួតពិនិត្យឡើងវិញនៅខ្លឹមសារពាក្យបិច្ចច្បាប់មួយចំនួនដើម្បីឲ្យមានអត្ថន័យនិងខ្លឹមសារគ្រប់គ្រាន់អនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកស្រីជូប៊ុនអេងមានប្រសាសន៍ថាបើទោះបីជាច្បាប់នេះត្រូវបានបញ្ចប់សេចក្តីព្រៀងរួចរាល់ហើយមែនតែនៅមានពាក្យកន្លឹះជាច្រើនដែលនឹងត្រូវពិភាក្សារួមទាំងការពិនិត្យទៅលើការវិវត្តជាក់ស្ដែងនៃបទល្មើសផងដែរគឺយើងប្រហែលជាគ្មានបំណងនឹងចាក់ដែងច្បាប់នឹងដីឡែកនេះទៀតទេក៏នឹងចង់បញ្ជាក់ថាតើយើងនៅខ្វះចន្លោះអីដែលយើងត្រូវបំពេញបន្ថែមឲ្យអាចអនុវត្តទៅលើព្រឹត្តិការណ៍ថ្មីថ្មីដែលវាចេះតែកើតមានបន្ថែមទៀតណាពីព្រោះច្បាប់នឹងបង្កើតឡើងគឺវាបែបតាមគេហៅស្ថានភាពនៃបទល្មើសបើតាមលោកស្រីជូប៊ុនអេងនៅក្នុងឆ្នាំ2017សមត្ថកិច្ចរកឃើញករណីពោពោះចំនួនបានជាង10ករណីតែនៅពេលនោះត្រូវបានរដ្ឋាភិបាលជួយសម្របសម្រួលដោះស្រាយជូនដោយថាជាករណីថ្មីហើយពលរដ្ឋនៅមានចំណេះដឹងទន់ខ្សោយចាច្បាប់ខ្មែរគឺកំណត់អញ្ចឹងអ្នកបង្កើតគឺជាម្ដាយបង្កើតអញ្ចឹងនៅពេលណាដែលកូននឹងកើតហើយគឺជាកូនរបស់ម្ដាយអ្នកដែលចង់បានកូននឹងយកទៅអញ្ចឹងក្នុងនាមជាកូនរបស់ខ្លួនឯងត្រូវតែដាក់ពាក្យទៅតុលាការដើម្បីសុំផ្ទេរសិទ្ធិអាណាព្យាបាលដែលមានអំណះអំណាងមួយចំនួនដែលតម្រូវចាតម្រូវឲ្យគាត់បំពេញប៉ុន្តែយើងប្រាប់ថាគឺបានតែកូនដែលកើតក្នុងអំឡុងពេលដែលយើងផ្សព្វផ្សាយប្រកាសហ្នឹងថាផុតពីនឹងទៅគឺផុតថ្ងៃ8មករាឆ្នាំ2018ហ្នឹងទៅមិនអនុញ្ញាតឲ្យមានឬនឹងកើតឡើងទៀតទេ
កាលពីថ្ងៃទី9មីនារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកសខេងបានបញ្ជាដល់អាជ្ញាធរឲ្យរឹតបន្តឹងវិធានការរដ្ឋបាលការត្រួតពិនិត្យបច្ចេកវិទ្យាពាក់ព័ន្ធទៅនឹងការពោពោះតាមបណ្ដាគ្លីនិកបន្តការស្រាវជ្រាវតាមដានស៊ើបអង្កេតករណីសង្ស័យរោគជនល្មើសទាំងអស់ដើម្បីផ្ដន់ទាទោសតាមច្បាប់នាយកប្រតិបត្តិនៃអង្គការមជ្ឈមណ្ឌលកម្ពុជាដើម្បីសិទ្ធិកុមារលោកង៉ែតធីមានប្រសាសន៍ថាករណីនៃការពោពោះចំនួននេះជាករណីថ្មីនៅកម្ពុជាដែលគួរតែមានវិធានការទប់ស្កាត់ឲ្យទាន់ពេលវេលាជៀសវាងធ្វើឲ្យរឿងនេះកាន់តែធ្ងន់ធ្ងរឡើងចឹងដល់ពេលកូននឹងដឹងក្តីមកវាមានវិក្តីសារអីតែបើថាហេតុអីបានម្ដាយវាទៅកើតមកហើយម្ដាយអត់បានចង់វាទៅនៅជាមួយគេកណ្ដីដែលវាដឹងណានៅពេលលើភពនឹងក្តីទៅធម្មតាយើងវាអត់ចិត្តទេជាទូទៅយើងមិនឃើញទេកណ្ដីដែលសំបីតែទាំងដៃខ្លះក៏អត់កូនព្រោះមិនគាត់យកកូនគេយកមកចិញ្ចឹមដល់ពេលកូននឹងធំឡើងទៅមានអ្នកជិតខាងនិយាយប្រាពីនេះពីនោះទៅយូរឆាប់ក៏ដឹងដែរដល់គាត់ដឹងទៅក៏វាបែកបាននិយាយថាវាប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរបស់ប្រមាណធ្វើគ្នានឹងអាចប្រព្រឹត្តគឺមានអីចឹងទៅបងបើតាមលោកង៉ែធីរដ្ឋាភិបាលក្រៅពីពន្លឿនច្បាប់ស្តីពីការពោពោះចំនួននេះគួរតែមានការផ្សព្វផ្សាយឲ្យបានច្រើននៅផលវិបាកនៃបញ្ហានេះដល់ប្រជាពលរដ្ឋផងដែរគួររំលឹកផងដែរថាសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី3ខែសីហាឆ្នាំ2017បានសម្រេចផ្តន្ទាទោសស្ត្រីជនជាតិអូស្ត្រាលីម្នាក់ឈ្មោះ Tammy Alani Charles និងបាក់ពួក2នាក់ទៀតដែលជាជនជាតិខ្មែរដាក់ពន្ធនាគារក្នុងម្នាក់1ឆ្នាំនិង6ខែដោយចោទពីបទអន្តរការរវាងអ្នកសុំកូននិងស្ត្រីពពោះនិងបទសុំផ្តល់ឯកសារទុច្ចរិតនិងពិន័យជាប្រាក់4លានរៀលចូលថវិការដ្ឋបាទលោកនាងព័ត៌មានជាបន្តនៅពេលនេះគឺក្រមសហជីពលើកឡើងថាបច្ចុប្បន្ននេះកម្មករនៅតាមរោងចក្រកាត់ដេរមួយចំនួនកំពុងបង្ហាញក្តីបារម្ភខ្លាចថាការរោងចក្រដាក់ពិន័យរដ្ឋបាលមកលើពួកគេករណីដែលពួកគេមិនទៅចូលរួមបោះឆ្នោតនៅពេលខាងមុខខណៈក្រសួងបានឲ្យពួកគេឈប់សម្រាកចំនួន3ថ្ងៃដើម្បីទៅបោះឆ្នោតករណីនេះមន្ត្រីជាន់ខ្ពស់ផ្នែកអង្គនៃអង្គការ Confrey លើកឡើងថាទោះបីជារដ្ឋាភិបាលផ្ដល់ថ្ងៃឈប់សម្រាកដល់កម្មករដើម្បីទៅចូលរួមបោះឆ្នោតក៏ដោយប៉ុន្តែការទៅឬមិនទៅវាជាសិទ្ធិរបស់កម្មករក្នុងការសម្រេចចិត្តបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាតំណាងសហជីពអះអាងថាកម្មករនៅតាមរោងចក្រមួយចំនួនបង្ហាញការព្រួយបារម្ភខ្លាចថាការរោងចក្រកាត់ប្រាក់ឈ្នួលនិងបញ្ឈប់ពួកគេចេញពីការងារដោយថាបើសិនជាពួកគេមិនបានទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះប្រធានសហភាពការងារកម្ពុជាលោកអាធុនប្រាវីឌីនៅថ្ងៃនេះថាកម្មករនៅតាមរោងចក្រមួយចំនួនបង្ហាញក្តីបារម្ភខ្លាចថាការរោងចក្រដាក់ពិន័យរដ្ឋបាលនឹងបញ្ឈប់ពីការងារបើសិនជាពួកគេមិនបានទៅបោះឆ្នោតកម្មករមួយចំនួនក៏អត់ដែរទៅបោះឆ្នោតទេអ្នកខ្លះទៀតក៏ទៅបោះឆ្នោតដែរប៉ុន្តែទៅខ្លះអត់ខ្លះអ្នកខ្លះទៀតក៏មិនទៅបោះហើយគេក៏អ្នកខ្លះក៏អត់ចង់បោះដល់ពេលអញ្ចឹងខ្លាចអ្នកដែលអត់ទៅបោះឬក៏អ្នកអត់ចង់បោះឬក៏អ្នកមិនដែលទៅបោះហ្នឹងក៏ទៅក៏ថឹងហើយបើក៏ទៅបោះអញ្ចឹងណាអញ្ចឹងមានបញ្ហាអញ្ចឹងបានខ្ញុំសូមបញ្ជាក់ដែរថាបើសិនជាកម្មករយល់ឃើញថាការបោះឆ្នោតនេះវាពិតជាសំត្រូវហើយយើងឡើងគណៈបណ្ណាមួយហ្នឹងយើងទៅបោះទៅហើយបើបើសិនជាយើងយល់ឃើញថាយើងអត់ចង់បោះទេអាហ្នឹងវាជារឿងរបស់យើងអាហ្នឹងវាចង់យើងជាសិទ្ធណាមន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការ Confrey លោកកនសវណ្ណយល់ថាបើទោះបីជារដ្ឋាភិបាលបានផ្ដល់ថ្ងៃឈប់សម្រាកដល់កម្មករដើម្បីទៅចូលរួមបោះឆ្នោតក៏ដោយប៉ុន្តែការទៅឬមិនទៅបោះឆ្នោតជាការសម្រេចចិត្តរបស់កម្មករលោកបន្តថាកម្មករឬប្រជាពលរដ្ឋមានសិទ្ធិក្នុងការសម្រេចចិត្តទៅឬមិនទៅបោះឆ្នោតដោយគ្មានការបង្ខិតបង្ខំពីភាគីរោងចក្រឬស្ថាប័នណាមួយឡើយហើយសិទ្ធិនេះដែរក៏មានការធានាដោយច្បាប់រដ្ឋធម្មនុញ្ញផងដែរច្បាប់វាអត់មានចែងក្នុងលក្ខណៈបែបហ្នឹងសូម្បីតែស្ថាប័នក្រជបខ្លួនឯងក៏ដោយស្ថាប័នក្រសួងការងារដែរអត់មានចែងប្រាប់ថាប្រជាពលរដ្ឋត្រូវបោះឆ្នោតមួយថ្ងៃហ្នឹងបើមិនទៅទេអត់មានទឹកខ្មៅទេមកវិញត្រូវទទួលទោសត្រូវពិន័យវាអត់មាននិយាយបែបហ្នឹងទេអញ្ចឹងបើសិនតែមានករណីដែលឲ្យឈប់សម្រាកហើយជីវិតមិនបានទៅឲ្យមានទឹកខ្មៅអីមកវិញមានការហ្នឹងគឺការរំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋហើយណាវាខុសអត់ត្រឹមត្រូវទេបើសិនមានករណីបែបហ្នឹងអ្នកជំនាញផ្នែកច្បាប់លោកមេធាវីសុកសំអឿនមានប្រសាសន៍ថាកម្មករកម្មការនីទាំងអស់មានសិទ្ធិក្នុងការសម្រេចចិត្តថាទៅឬមិនទៅបោះឆ្នោតបានលោកបន្តថាប្រសិនបើកម្មករឈប់សម្រាកហើយប៉ុន្តែពួកគេមិនបានទៅបោះឆ្នោតនោះក៏ខាងរោងចក្រឬថៅកែមិនអាចដាក់ពីនៃផ្នែករដ្ឋបាលណាមួយមកលើពួកគេបានឡើយយើងក៏អត់មានច្បាប់កំណត់ថាបើមិនទៅបោះឆ្នោតឆាត់តែខែអីណាឬក៏ដាក់ពុកអីវាអត់មានដល់អញ្ចឹងវាចេះសភ័យដោយដោយមនុស្សខ្លាចងឹតអញ្ចឹងដោយសារច្បាប់អត់មានកំណត់ដូច្នេះវាជាសិទ្ធិវាជាសេរីភាពរបស់គាត់យល់ទេគាត់ទៅបោះរឿងគាត់ថាក
ាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2018ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានជូនដំណឹងដល់ម្ចាស់សហគ្រាសទាំងអស់ត្រូវអនុញ្ញាតឲ្យកម្មករឈប់សម្រាកចំនួន3ថ្ងៃដើម្បីបានចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះដោយរក្សាទុកប្រាក់ឈ្នួលនិងប្រាក់រង្វាន់ធ្វើការទៀងទាត់ជូនកម្មករនិយោជិតដដែលសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយុកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទទស្សនវិជ្ជាព័ត៌មានចុងក្រោយនៅពេលនេះគឺសាលាក្តីខ្មែរក្រហមបានឲ្យដឹងថាសហភាពអឺរ៉ុបបានផ្តល់ជំនួយជាង4លានដុល្លារអាមេរិកដល់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីគាំទ្រដល់ដំណើរការការងារសម្រាប់ឆ្នាំ2018នេះក្នុងគេហទំព័រ AVTK បានចុះផ្សាយនៅថ្ងៃនេះថាសហភាពអឺរ៉ុបបានប្រកាសផ្តល់ជំនួយចំនួនជាង4លានដុល្លារអាមេរិកស្មើនឹង 3.5 លានអឺរ៉ូដើម្បីគាំទ្រដល់ដំណើរការងារក្នុងឆ្នាំ2018ដែលក្នុងនោះទឹកប្រាក់ជាង 2.6 សែនដុល្លារជួយដល់ភាគីអន្តរជាតិនិងជាង 1.4 សែនដុល្លារជួយដល់ភាគីជាតិសហភាពអឺរ៉ុបគឺជាម្ចាស់ជំនួយធំមួយនៅក្នុងចំណោមម្ចាស់ជំនួយធំធំបំផុតរបស់ AVTK ហើយការផ្ដល់ជំនួយចុងក្រោយនេះធ្វើឲ្យជំនួយហិរញ្ញវត្ថុដែលសហភាពអឺរ៉ុបផ្ដល់ដល់ AVTK មានចំនួនជាង26លានដុល្លារចាប់ពីសាលាក្តីខ្មែរក្រហមដំណើរការនៅឆ្នាំ2006មកអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមលោកណេតផត្រាបញ្ជាក់ប្រាប់ VOD ថានៅឆ្នាំ2018នេះសាលាក្តីខ្មែរក្រហមក្រុងចំណាយថវិកាជាង24លានដុល្លារសម្រាប់ដំណើរការតុលាការបន្តទៅមុខទៀតរបាយការណ៍ចំណាយរបស់សាលាក្តីខ្មែរក្រហមបានឲ្យដឹងថាសាលាក្តីនេះបានចំណាយថវិកាដល់ទៅ293លានដុល្លារហើយចាប់តាំងពីកើតសាលាក្តីនេះនៅឆ្នាំ2006ដល់ឆ្នាំ2016កន្លងមកថាវិការទាំងនោះទទួលបានជំនួយពីបណ្ដាប្រទេសជិត40នៅក្នុងនោះប្រទេសជប៉ុនឈរលំដាប់ទី1អាមេរិកលេខ2និងសហភាពអឺរ៉ុបឈរលំដាប់ទី3បាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងនៅបានទស្សនាបទវិភាគមួយដែលសួរថាតើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ដល់កម្ពុជាឬទេបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកស៊ុនសុខេនរដ្ឋាភិបាលថៃកាលពីថ្ងៃច័ន្ទសប្តាហ៍មុនបានដាក់ទោសប្រហារជីវិតបុរសម្នាក់ដោយចាក់ថ្នាំពុលសម្លាប់បុរសនោះឈ្មោះថាធីរស័កលងជីត្រូវបានកាត់ទោសប្រហារជីវិតដោយសារតែគាត់ត្រូវបានតុលាការរកឃើញថាជាឃាតករសម្លាប់យុវជនម្នាក់នៅឆ្នាំ2012ដោយចាក់ជនរងគ្រោះ24កាំបិតដើម្បីប្លន់យកទូរស័ព្ទដៃការកាត់ទោសប្រហារជីវិតបុរសរូបនេះត្រូវបានអ្នកឃ្លាំមើលសិទ្ធិមនុស្សមួយចំនួនរិះគន់ធ្ងន់ធ្ងរទៅលើការអនុវត្តរបស់ប្រទេសថៃបែបនេះលោក Brett Adam នាយកអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីបានហៅការកាត់ទោសប្រហារជីវិតលើបុរសរូបនោះដោយអាញាធរថៃថាកំពុងដើរថយក្រោយយ៉ាងខ្លាំងលើបញ្ហាសិទ្ធិមនុស្សក្រៅពីនេះអង្គការលើកលែងទោសអន្តរជាតិ Amnesty International ក៏បានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសប្រទេសថៃដែរដោយលើកឡើងថាការកាត់ទោសប្រហារជីវិតលើបុរសរូបនេះជាការរំលោភដ៏ធ្ងន់ធ្ងរលើសិទ្ធិរស់រានមានជីវិតរបស់មនុស្សនេះមិនមែនជារឿងថ្មីទេដែលក្រមសិទ្ធិមនុស្សបានធ្វើការថ្កោលទោសទៅលើប្រទេសថៃក្នុងការអនុវត្តច្បាប់ប្រហារជីវិតទៅលើឧក្រិដ្ឋជនហើយក្រមសិទ្ធិមនុស្សទាំងនោះក៏តែងតែជំរុញឲ្យប្រទេសថៃលុបបំបាត់ចោលនៅការដាក់ទោសទណ្ឌបែបនេះទោះបីជាមានការរិះគន់និងធ្លាប់បានសន្យាជាច្រើនលើកច្រើនសារហើយថាខ្លួននឹងលុបបំបាត់ច្បាប់នេះចោលប៉ុន្តែយ៉ាងណាក៏ដោយក៏ថៃនៅតែមិនអាចបោះបង់ចោលច្បាប់នេះបានឡើយរហូតមកដល់ពេលនេះតើមូលហេតុអ្វីបានជាថៃនៅតែរក្សាការអនុវត្តទោសដ៏ចម្រូងចម្រាសនេះក្រុមមន្ត្រីអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានធ្វើសន្និសីទកាសែតមួយនៅក្បែរកន្លែងដែលធារស័ក
ឡុងជីត្រូវបានគេចាក់ថ្នាំពុលនៅថ្ងៃអង្គារសប្តាហ៍មុនដើម្បីធ្វើការកោតទោសលើការកាត់ទោសនោះសន្និសីទកាសែតនោះក៏ធ្វើការផ្សាយផ្ទាល់តាមរយៈទំព័រ Facebook របស់អង្គការនេះប្រចាំប្រទេសថៃផងដែរយោងតាមការចុះផ្សាយរបស់កាសែត The Nation របស់ថៃប្រជាជនថៃជាច្រើនបានចូលមើលការផ្សាយផ្ទាល់នេះហើយពួកគេក៏បានសម្ដែងការខឹងសម្បានិងរិះគន់អង្គការលើកលែងទោសអន្តរជាតិថាកំពុងតែកាន់ជើងឃាតករដែលបានសម្លាប់មនុស្សយ៉ាងឃោរឃៅប្រជាជនថៃទាំងនោះភាគច្រើនក៏បានលើកឡើងថាធារាសាក់ឡុងជីគឺស័ក្តិសមនឹងទទួលទោសបែបនេះហើយតាមការចុះផ្សាយរបស់កាសែត The Nation ដដែលការស្ទង់មតិមួយដែលធ្វើឡើងក្នុងពេលថ្មីៗនេះក៏បានបង្ហាញដែរថាក្នុងចំណោមប្រជាជន 78,000 នាក់ដែលចូលរួមការស្ទង់មតិប្រជាជនរហូតដល់ 96% នៅតែគាំទ្រឲ្យមានការកាត់ទោសប្រហារជីវិតដល់ឃាតករដែលសម្លាប់មនុស្សជារួមទោះជាសហគមន៍អន្តរជាតិរិះគន់យ៉ាងណាក៏ដោយក៏ថៃនៅតែមិនអាចបោះបង់ចោលច្បាប់នេះបានភ្លាមៗនោះទេដោយសារតែមហាជនរបស់ប្រទេសនេះភាគច្រើននៅតែគាំទ្រច្បាប់នេះហើយចង់ឲ្យច្បាប់នេះនៅមានដដែលទោះជាយ៉ាងណាក៏ដោយក៏ថៃតែងតែបង្ហាញជំហរនឹងការបដិញ្ញាចំពោះសហគមន៍អន្តរជាតិពីចេតនាក្នុងការលុបបំបាត់នៅការអនុវត្តទោសប្រហារជីវិតទៅលើឧក្រិដ្ឋជនដកស្រង់សម្ដីដោយសារព័ត៌មាន Straits Times របស់សង្ហបុរីកាលពីចុងឆ្នាំ2017កន្លងទៅប្រធាននាយកដ្ឋានការពារសិទ្ធិនិងសេរីភាពនៃក្រសួងយុត្តិធម៌ថៃលោកស្រីភីធីការស៊ីធីដេកបានមានប្រសាសន៍ថាប្រទេសថៃកំពុងធ្វើការពិចារណាបោះបង់ចោលការអនុវត្តទោសប្រហារជីវិតចំពោះបទឧក្រិដ្ឋណាដែលមិនធ្វើឲ្យប៉ះពាល់អាយុជីវិតអ្នកដទៃការអនុវត្តទោសប្រហារជីវិតនៅប្រទេសថៃមាននៅក្នុងច្បាប់សម័យទំនើបរបស់ថៃតាំងពីឆ្នាំ1935មកម្លេះចាប់តាំងពីច្បាប់នេះចូលជាធរមានរហូតដល់ពេលនេះមានអ្នកទោសចំនួន326អ្នកដែលត្រូវបានកាត់ទោសប្រហារជីវិតដែលក្នុងនោះមាន315អ្នកត្រូវបានបាញ់សម្លាប់ដោយគ្រាប់កាំភ្លើងហើយ7អ្នកផ្សេងទៀតត្រូវបានកាត់ទោសដោយការចាក់ថ្នាំពុលបាទលោកនាងកាលពីសប្តាហ៍មុនសហរដ្ឋអាមេរិកបានដំឡើងពន្ធនាំចូលទំនិញរបស់មហាអំណាចចិនជាង800ប្រភេទដែលគិតជាទឹកប្រាក់ប្រមាណ50,000,000 ដុល្លារការអនុវត្តនឹងចាប់ផ្ដើមនៅថ្ងៃទី6ខែក្រោយនេះតើចំនួននេះអាចមានផលប៉ះពាល់ទៅដល់កម្ពុជាដែរឬទេបាទសូមទស្សនាបទវិភាគដែលរៀបរៀងជូនដោយលោកញឹមសុខុនដូចតទៅបើគ្មានអ្វីប្រែប្រួលទេចាប់ពីដើមខែក្រោយទៅសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមអនុវត្តវិធានការដំឡើងពន្ធទៅលើទំនិញនាំចូលរបស់ប្រទេសចិនមានទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារជាការឆ្លើយតបភ្លាមៗមហាអំណាចចិនក៏បានប្រកាសអនុវត្តដំឡើងពន្ធលើទំនិញនាំចូលរបស់សហរដ្ឋអាមេរិកគិតជាទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារដូចគ្នាចំនួនពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិននេះធ្វើឲ្យពិភពលោកព្រួយបារម្ភថាវានឹងអាចប៉ះពាល់ដល់សេដ្ឋកិច្ចសកលដូចគ្នានេះដែរនៅសប្តាហ៍មុននាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានយកវិធីប្រកាសគោរពងារដល់មន្ត្រីរាជបណ្ឌិតសភាកម្ពុជាឲ្យសិក្សាពីផលប៉ះពាល់នានាដល់កម្ពុជាផងដែរលោកហ៊ុនសែនបានរំលឹកថាបើសង្គ្រាមពាណិជ្ជកម្មផ្ទុះឡើងមែនលោកថាជាល្បែងចាញ់ចាញ់ក៏ប៉ុន្តែមេដឹកនាំកម្ពុជារូបនេះបានបង្ហាញការព្រួយបារម្ភថាចំនួនពាណិជ្ជកម្មនេះមិនមែនជាបញ្ហាតូចតាចទេថាជាបញ្ហាប្រឈមដ៏ធំសម្រាប់សេដ្ឋកិច្ចពិភពលោកនិងក្នុងតំបន់តើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ដល់កម្ពុជាដែរឬទេបើគេក្រឡេកមើលជ្រុងមួយរបស់កម្ពុជាថ្មីត្បិតតែអ្នកតាមដានធ្លាប់ពន្យល់ថាទីផ្សារនាំចេញរបស់កម្ពុជាមានសម្លៀកបំពាក់កាត់ដេរនិងផលិតផលកសិកម្មកម្ពុជាបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើទីផ្សារនៃប្រទេសលោកសេរីក៏ដោយក៏ប៉ុន្តែរបបនយោបាយនៅពេលនេះហាក់បានបង្កើនភាពមិនសូវចុះសម្រុងផ្នែកការទូតជាមួយនឹងប្រទេសលោកសេរីតែបានបង្កើនភាពល្អប្រសើរជាមួយនឹងមហាអំណាចកុម្មុយនីស្តចិនទៅវិញបណ្ឌិតសេដ្ឋកិច្ចនៅរាជបណ្ឌិតសភាកម្ពុជារបស់រដ្ឋាភិបាលគឺលោកគីសេរីវត្តពន្យល់ថាបើសង្គ្រាមពាណិជ្ជកម្មនៃប្រទេសមហាអំណាចទាំងពីរផ្ទុះឡើងមែនលោកថាកម្ពុជានឹងប៉ះពាល់មុនគេផ្នែកអចលនទ្រព្យមានដីធ្លីជាដើមលោកវិភាគទៀតថាបើសហភាពអឺរ៉ុបយកបញ្ហាកម្ពុជាភ្ជាប់ទៅនឹងទំនោរនយោបាយងាកទៅរកចិនទៀតនោះលោកថាវិស័យកាត់ដេរក៏រងផលប៉ះពាល់ដែរបាទទី2លើកលែងតែការដាក់សម្ពាធលើវិស័យកាត់ដេរដោយសារសហគមន៍អឺរ៉ុបចាត់ប្រកាន់កម្ពុជាជាអ្នកដែលលោកដៃចូលជាមួយនឹងប្រទេសចិនសហការជាមួយប្រទេសចិនខ្លាំងនោះអញ្ចឹងវាអាចមានសម្ពាធទៅដល់វិស័យកាត់ដេរបាទអញ្ចឹងខ្ញុំមើលឃើញមានពីរហ្នឹងគឺវិស័យអចលនទ្រព្យហើយនិងវិស័យកាត់ដេរអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកង៉ែតជួយនៅវិញក៏បានបញ្យលប្រហាក់ប្រហែលដែរថា
ជំនួសពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះមិនមែនប៉ះពាល់ដល់កម្ពុជាតែត្រឹមផ្នែកអចលនទ្រព្យនិងវិស័យកាត់ដេរប៉ុណ្ណោះទេលោកវិភាគថាវិស័យទេសចរក៏រងផលប៉ះពាល់ដែរដោយសារតំណវិនិយោគភាគច្រើនមកពីប្រទេសចិនខ្ញុំគិតថាវិស័យដែលលឿនជាងគេគឺទេសចរទេសចរហើយទេសចរយើងមានទំហំធំណាបាទតមកវិស័យវិនិយោគលើវិស័យអចលនទ្រព្យដីធ្លីអញ្ចឹងណាពីព្រោះយើងមានភ្ញៀវវិនិយោគចិនច្រើនបាទហើយអាចរួមមកបើពាក់ឲ្យនឹងការនាំចេញអង្គរជាដើមអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះវិភាគថាវិធីនៃការរបស់អាមេរិកអាចជាទិសដៅ2ទី1ជារឿងសេដ្ឋកិច្ចនិងទី2ជារឿងនយោបាយដើម្បីកាត់បន្ថយឥទ្ធិពលមហាអំណាចចិនលោកមាសនេះវិភាគទៀតថាបើបញ្ហានេះកើតឡើងមែនលោកថាជារឿងធ្ងន់ធ្ងរជាងការដែលអាមេរិកគ្រាន់តែកាត់បន្ថយជំនួយខ្លះៗដល់កម្ពុជាដោយថាចិនថ្មីតែមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែលោកថាផលិតផលរបស់ពួកគេទាំងអស់នាំទៅលក់នៅទីផ្សារនៃប្រទេសលោកសេរីលោកវិភាគថាបើអាមេរិកកាត់បន្ថយឥទ្ធិពលចិនបានបញ្ហាប្រជាធិបតេយ្យនៅកម្ពុជានឹងត្រូវស្ដារឡើងវិញអ្នកវិភាគនយោបាយរូបនេះវិភាគទៀតថាសង្គ្រាមពាណិជ្ជកម្មពិភពលោកនេះកម្ពុជានឹងរងគ្រោះមុនគេបើរដ្ឋាភិបាលជ្រើសរើសយកផ្លូវដើរតាមរយៈយកប្រភពគាំទ្រតែមួយទាំងវិនិយោគទាំងកម្ចីនិងទាំងនយោបាយផងដែរបើសិនជាអាមេរិកវាធ្វើនឹងជាផ្នែកមួយកាត់បន្ថយអធិបុលរបស់ចិនណាបាទកាលណាកាត់បន្ថយអធិបុលរបស់ចិនវាអាចជួយទៅឲ្យលទ្ធិប្រជាធិបតេយ្យនឹងវាបានលើកឡើងមកវិញព្រោះឥឡូវនេះយើងឃើញតែចិនទៅដល់កម្ពុជាគឺអធិបុលនឹងវាបានធ្វើឲ្យបាត់បង់នៅដំណាក់កាលប្រជាធិបតេយ្យក្នុងប្រទេសហ្នឹងណាបើទោះបីជាអ្នកវិភាគថាចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះបង្កបញ្ហាសកលនិងប៉ះពាល់ដល់កម្ពុជាក៏ដោយក៏ប៉ុន្តែថាការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាស្រ័យលើឆន្ទៈនយោបាយថាតើពួកគេគិតពីប្រយោជន៍ជាតិកម្រិតណាបាទទស្សនវិកជនមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបាទគណៈដឹកការបោះឆ្នោតខិតជិតមកដល់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាបានសម្រុកមកឡើងតវ៉ាដើម្បីរកដំណោះស្រាយវិវាទដីធ្លីដល់ស្ថាប័នកំពូលមួយចំនួនតែនៅថ្ងៃនេះផងដែរក្រមពលរដ្ឋមកពីខេត្តសៀមរាបកោះកុងនិងកណ្ដាលក៏បានឡើងទៅក្រសួងរៀបចំដែនដីដើម្បីជំរុញឲ្យដោះស្រាយបញ្ហាវិវាទដីធ្លីរបស់ពួកគេឲ្យបានឆាប់រហ័សបាទនៅថ្ងៃនេះដែរក្រុមហ៊ុនហេងអភិវឌ្ឍបានស្នើសុំទៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បើកវេទិកាសាធារណៈដើម្បីដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយនឹងក្រុមពលរដ្ឋ292គ្រួសារនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលខណៈក្រុមពលរដ្ឋទាំងនោះបានឡើងមកតវ៉ានៅក្រសួងរៀបចំដែនដីនៅថ្ងៃនេះបាទខណៈដែលសេចក្តីព្រៀងច្បាប់ស្តីពីការពោពោះចំនួនស្ថិតនៅក្នុងការពិភាក្សាបន្ថែមនោះបាត់ល្មើសថ្មីមួយទៀតតាក់ទងទៅនឹងការពោពោះចំនួនបានកើតឡើងនៅព្រឹកនេះមនុស្សចំនួន5នាក់ត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដើម្បីបន្តនីតិវិធីខណៈស្ត្រី33នាក់ដែលកំពុងមានផ្ទៃពោះត្រូវបានបញ្ជូនទៅមន្ទីរសង្គមកិច្ចសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរមានវិធានការឲ្យបានឆាប់រហ័សទៅលើរឿងនេះបលូននេះជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា